ក្តៅចិត្តពេក AlexDuffy បង្ហោះជាសាធារណៈក្នុងពេលដែលបណ្ដាញសង្គមមានភាពទូលំទូលាយមិនថាតែ Facebook ឬក៏ TikTok នោះទេគឺតែងតែមានជនអគតិខ្វះការគិតមួយចំនួនបានប្រើប្រាស់សិទ្ធិរបស់ខ្លួនហួសកម្រិតដូចជាការចូលទៅបញ្ចេញមតិក្នុងលក្ខណៈមើលងាយមើលថោកអ្នកដទៃមិនឲ្យតម្លៃម្ចាស់រូបដែលផុសរហូតដល់បង្កខ្លះហ៊ានជិះថ្មីតែដៀលគេទាំងដែលខ្លួនមិនស្គាល់គេច្បាស់ថែមទៀតផងជាក់ស្ដែងដូចជារឿងដែលលោក AlexDuffy ជាពិធីករនិងជាតារាសម្ដែងបានជួបការពីម្សិលមិញនេះដោយនៅថ្ងៃទី24ខែឧសភាឆ្នាំ2021មិញសម្ដែងនេះលោកបានបង្ហោះរូបរបស់ខ្លួនចំនួន2សន្លឹកហើយដាក់ caption ថាជួយនិយាយឲ្យខ្ញុំញញឹមតិចមកនិយាយអីក៏បានក្រោយពីផុសបានប្រមាណម៉ោងក៏មានមហាជនចូលទៅបញ្ចេញមតិជាច្រើនក្នុងនៃលេងសើចតែចម្លែកតែម្ចាស់គណនី Facebook មួយសុំមិនបញ្ចេញឈ្មោះបានបញ្ចេញមតិបែបមើងងាយទៅវិញដោយបុគ្គលរូបនោះបានសរសេរថាមុខដូចឆ្កែក្រោយពីឃើញការបញ្ចេញមតិបែបនេះធ្វើឲ្យតារារូបនោះក្តៅស្លឹកត្រចៀកទ្រាំលែងបានក៏បានបង្ហោះដាក់ចំចំដោយដាក់ emoji ខឹងហើយពោលថា comment បញ្ជាក់ពីសន្តានដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV 9 HD លោកអ្នកនឹងឃើញ CTV 9 HD Official Channel សូមចុចលុបពី Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ